ពណ៌លឿងស្អាតស្អាតហ្នឹងបងប្អូនស្អាតស្អាតពេជ្របន្តពណ៌លឿងហើយនិងពណ៌ខៀវពណ៌ខៀវ blue diamond and yellow diamond ស្អាតមែនទែនវាមានទឹកចាស់ទឹកខ្ចីយ៉ាងណាវាមាន fancy vivid color ហើយនឹង light yellow ចឹងនេះគ្រាប់ធំ14លីពងក្រពើនេះស្អាតស្អាតខ្លាំងហ្មងចូលណៃលះខ្លាំងណាហើយខ្ញុំបង្ហាញចំនួនប៉ុណ្នេះដោយសារវីដេអូថតអត់គ្រប់អញ្ចឹងបងប្អូនចង់បានរាងផ្សេងទៀតវាមានរាងនេះរាងតំណក់ទឹកជ្រុងហើយនឹងពណ៌ទឹកសមុទ្រជ្រុងតំណក់ទឹកធ្វើកវលអីចឹងក៏មានដែរតំណក់ទឹកហាហើយនឹង yellow radiant cut តំណក់ទឹកនឹងក៏មានដែរបេះដូងក៏មានដែរណាហើយទីទៀតខ្ញុំដាក់នៅលើដៃឲ្យបងប្អូនមើលថាវាស្អាតប៉ុណ្ណាអញ្ចឹងសម្រាប់នៅក្រៅនេះគឺមានរាងតំណក់ទឹកនេះខ្នាតធំដែរហើយនេះយើងអាចយកធ្វើកបលបានហើយនឹងនេះរាង radiant cut ហើយនឹងបេះដូងតំណក់ទឹកអីក៏យើងមានគ្រប់គ្រប់ទាំងអស់ណាគ្រប់ខ្នាតអញ្ចឹងបងប្អូនស្រឡាញ់ខ្នាតមួយណាយើងអាចថតជូនបងប្អូនថែមទៀតបានណាហើយកវលក្មេងអីនេះកវលក្មេងតិចតួចណាគូនេះស្រឡាញ់គូណាស្រឡាញ់ក្របណាយើងនឹងថតបញ្ជាក់ជូនបងប្អូនទៀតបានហើយសម្រាប់ប្រភេទពេជ្របដោះទាំងអស់ហ្នឹងគឺយើងមានសភៅ IGI នេះបញ្ជាក់ថាវាជាប្រភេទពេជ្រសុទ្ធដុះនៅក្នុងទីពិសោធន៍បានណា Laboratory Grown Diamond ហើយទាំងអស់នេះជាប្រភេទពេជ្រសុទ្ធ CVD Lab Grown Diamond ណាសាច់រឹងពេជ្រសុទ្ធណាកម្រិតរឹង10អត់សឹកទេប្របានរហូតណាស្អាតមែនទែនហើយសម្រាប់គ្រាប់នេះខ្ញុំចាប់ដាក់នៅលើដៃឲ្យបងប្អូនមើលស្អាតខ្លាំងវាចណៃរស់អិលដេញសាច់វាថ្លាចណៃចេញចេញជះមកគឺដោយសារការកាត់ឆ្នៃប្រពេជ្រណាការកាត់ឆ្នៃប្រពេជ្រហើយអានេះរាងជ្រុងជាមួយខ្ញុំដាក់នៅលើដៃទាំងអស់ឲ្យបងប្អូនមើលសិនទៅចាំប្រៀបធៀបមើលម្ដងណាបងប្អូនចាំតិចនេះរាងពងក្រពើមូលមូលមកក្រុមមូល4លី6ខ្ញុំគ្រាប់តែ150ដុល្លារទេមូលនេះហើយបេះដូងដូងនេះមូលពណ៌ខៀវពណ៌ទឹកប៊ិចខៀវហើយតំណក់ទឹកនេះហើយបើប្រើពេជ្រធម្មជាតិសុទ្ធគឺថ្លៃខ្លាំងបងប្អូនហើយកម្រមានទៀតពេជ្របដោះហ្នឹងក៏ខ្សត់ដែរប៉ុន្តែយើងរើសអាទឹកស្អាតចណៃស្អាតមកបានហើយទឹកប៊ិចចាស់ហើយអានេះទឹកប៊ិចប៊ិចខៀវប៊ិចខំកម្មញ៉ៃអានេះប៊ិចបែប blue light blue ហើយគ្រាប់មូលនេះ4លី6គ្រាប់ទូចស្លាញ់ទូចតែមកគ្រាប់តែ150ទេណាហើយបេះដូងហើយនឹងពងក្រពើនេះគ្រាប់ធំនេះ4000ជាងហើយគ្រាប់ទូចនេះ150ហើយគ្រាប់មូលនេះ1000ដុល្លារហើយនេះ1100នេះ760ណាហើយពងក្រពើលឿងនេះ1050 150ហើយនឹង1250បេះដូងនេះហើយតំណក់ទឹកនេះ880អនេះ880ហើយនេះ4500តំណក់ទឹកនេះដូចជាខ្ទង់1200ជាង OK ស្អាតស្អាតណាអញ្ចឹងបងប្អូនអាច chat ចូល page ទៅយើងថតលម្អិតថែមមួយទៀតណាអរគុណសម្រាប់ការតាមដាន។